បាទព្រះមរតកបាទគាត់អាចជឿបាទចុងក្រោយបាទខុំខេតមកគាត់ភឿបាទមួយខ្មែរបាទកំណោច្រើនដងអីចាបាទសុខុយឲ្យចាប់ជឿជាប់ទៅបៃកែងបាទគេថាជាស្នេហ៍ពិសេសមួយរបស់គាត់ដែរyou
Like a, but,